ឹងមុនពេលចូលយើងលំបាកចិត្តបារម្ភអំពីការដឹកនាំក្រុមហ៊ុនហើយដល់ពេលយើងក្រោយពេលចូលយើងមានផ្នត់គំនិតនិងភាពជាអ្នកដឹកនាំគ្រប់គ្រាន់ហើយលក្ខណៈគ្រួសារមុនពេលចូលគឺយើងឧស្សាហ៍មានការអត់ចិត្តអន់ចិត្តនឹងគ្នាមិនសូវយល់ចិត្តគ្នាហើយក្រោយពេលចូលយើងមានភាពស្និទ្ធស្នាលមានការយល់យោគគ្នាច្បាស់លាស់ហើយក៏យើងធ្វើការដឹកនាំក្រុមហ៊ុនបានទៅជាលក្ខណៈស្តង់ដារ